របស់ខៀវមួយដៃរបស់ធីរ៉ាកណ្ដាប់ដៃរបស់ខៀវធីរ៉ាដើរចូលហើយបាទបាទទៅទៀតហើយធីរ៉ាគៀងហើយធាក់មួយមួយដៃរបស់ធីរ៉ាចូលអាយ៉ាទាត់មួយរបស់បង្គោលខៀវទាត់ពីររបស់ខៀវកណ្ដាប់ដៃរបស់ធីរ៉ាចាប់ជាប់ Cambodia ម៉ាស់ហ្វៃអត់អីទេលោកអញ្ញាក្តារម៉ាក់សមឿនមកបែកចេញសិនបាទដើរចូលទៀតហើយទៀតទៀតហើយបាទធីរ៉ាគៀងគៀងលើកហ្នឹងលែងឲ្យចេញពីមុំហើយបង្គោលខៀវអីចាស់ថយបន្តិចយុទ្ធសាស្ត្រតិចនិចអីជួយផុតបាត់ធីរ៉ាគៀងហើយអឺម្នាក់ចេញជង្គង់ម្នាក់ចេញដៃដើរចូលពីធីរ៉ា ហឺចូលដៃរបស់ធីរ៉ាបាត់ដៃផុតបាត់ទាត់មួយជើងមួយដៃរបស់ធីរ៉ាទៅធីរ៉ាពីគល់ខៀវបាទធាក់មួយរបស់ខៀវបាទផុតបាត់ទៀតអើយ2លានរៀលបន្ថែមកែងរបស់បង្គោលខៀវអត់ដល់ទេយ៉ាងម៉េចធ្វើម៉េចទៀតអាអាបាទអូនអើយអាណិតញ្ញាកដាលពៅគាត់រត់តាម បន្ត ដែរណា ការប្រកួត continue អ่ะបន្តការប្រកួតតោះអ่ะទៅហើយវាយក្បាលពោះរបស់ធីរ៉ាបង្គោលខៀវញាក់សងទៅវិញដែរបិទមុំហើយវាយក្បាលពោះទៀតអូ អង្គស1 2 3 4 5 6 7 8 បាទ បន្តការប្រកួត Continue បន្តការប្រកួតចិត្តចំទឹកហើយវាយក្បាលពោះមួយដៃផុតបាត់ទះក្បាលពោះម្ដាយទៀតធីរ៉ាបាទបង្គោលខៀវនេះគឺកែងគាត់ក៏មកចូលក្បាលពោះ អង្គស បាទ 1 2 អាយយ 3 4 5 6 7 8 អត់អីទេ បន្តការប្រកួត នៅសល់ Continue 28វិផ្ដាច់បានមិនបានអាយយទៅទៀតហើយវាយអត់ត្រូវទេធីរ៉ាអាយយកែងរបស់បង្គោលខៀវធីរ៉ាចូលទៀតហើយមួយជើងអត់ត្រូវអូ